បាទសូមគោរពនឹងជម្រាបសួរដល់លោកគ្រូអ្នកគ្រូក៏ដូចជាមិត្តអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពី Google Form តទៅទៀតទី1គឺរបៀបនៃការ share link ដើម្បីឲ្យសិស្សទទួលបាន link សម្រាប់ចូលធ្វើការប្រឡងចឹងកុំឲ្យខាតពេលយូរលោកគ្រូអ្នកគ្រូបើកទម្រង់ form ដែលយើងបានធ្វើឲ្យមកបាទនេះគឺជា form របស់ខ្ញុំដែលខ្ញុំបានធ្វើសម្រាប់ការប្រឡងប្រចាំខែសីហាអញ្ចឹងដើម្បីឲ្យកិច្ចការងារហ្នឹងធ្លាក់ទៅដល់សិស្សអាចសិស្សចូលធ្វើការប្រឡងបានលោកគ្រូអ្នកគ្រូគ្រាន់តែចុចពាក្យ send បាទ send ហើយលោកគ្រូអ្នកគ្រូនឹងឃើញបែបនេះហើយបាទផ្ទាំងទី1នេះគឺ email បាទសម្រាប់ឲ្យលោកគ្រូអ្នកគ្រូគឺដាក់ email របស់សិស្សបាទដាក់ email របស់សិស្សហើយលោកគ្រូអ្នកគ្រូផ្ញើទៅប៉ុន្តែវិធីនេះគឺមិនងាយស្រួលទេសម្រាប់សិស្សយើងច្រើនយើងអត់អាចស្គាល់ email របស់វាអស់ទេអញ្ចឹងលោកគ្រូអ្នកគ្រូចូលអាចចំណុចកណ្ដាលនេះវិញបាទយើងនឹងទទួលបាន link មួយអញ្ចឹងបើលោកគ្រូអ្នកគ្រូចង់ឲ្យ link នេះខ្លីបន្តិចគ្រាន់តែ tick អាហ្នឹងបន្តិចទៅបាទ shorthand URL ហ្នឹងគឺ link ហ្នឹងវាខ្លីហើយអញ្ចឹងលោកគ្រូអ្នកគ្រូអាច copy វាទៅយកទៅដាក់នៅណាបាទយកទៅដាក់នៅក្នុង group ដែលលោកគ្រូអ្នកគ្រូបានបង្កើតជា group Messenger ក៏ដោយ group Telegram ក៏ដោយណាឥឡូវខ្ញុំផ្ញើទៅក្នុង group Telegram បាទអញ្ចឹងបើក group Telegram មកខ្ញុំចង់ផ្ញើទៅក្នុង group ខ្មែរ 12A អញ្ចឹងខ្ញុំចុចហ្នឹងមកបន្ទាប់មកទៀតឃើញបាទសញ្ញា cursor មួយវា load នៅនេះបាទវា load នៅកន្លែងហ្នឹងណាអញ្ចឹងលោកគ្រូអ្នកគ្រូផាសមកគឺផាស link ដែលយើងបាន copy មិញហ្នឹងហើយគ្រាន់តែចុចសញ្ញាព្រួយទៅមុខទៅគឺរួចរាល់តែម្ដងឥឡូវលោកគ្រូអ្នកគ្រូមកមើលអំពីរបៀបនៃការកែស្លឹកកិច្ចការវិញឥឡូវនេះខ្ញុំសន្មតថាកូនសិស្សគឺបានធ្វើកិច្ចការងារប្រឡងហើយបាទអញ្ចឹងតើកែយ៉ាងម៉េចអញ្ចឹងនេះលោកគ្រូអ្នកគ្រូមកមើល response បាទ response នេះគឺជាចម្លើយតបរបស់សិស្សដែលបានផ្ញើមកឲ្យយើងវិញអញ្ចឹងមានចំនួន87នាក់អញ្ចឹងយើងចុចនឹងមកបាទនៅចំណុចនេះឃើញមានផ្ទាំងពណ៌ក្រហមមួយកន្លែងនេះគឺជាទីកន្លែងសម្រាប់បិទនិងបើក link បើលោកគ្រូអ្នកគ្រូបើកអញ្ចឹងសិស្សគឺអាចមានសិទ្ធិចូលប្រឡងបានហើយតែបើសិនជាបិទអញ្ចេះគឺអត់អាចចូលបានទេហើយនៅទីនេះហេតុអីបានជាខ្ញុំបិទដោយសារតែខ្ញុំប្រឡងបានចប់ម៉ោងទៅហើយបាទចប់ម៉ោងទៅហើយអញ្ចឹងគឺបិទមិនទទួលចម្លើយតទៀតទេបាទអញ្ចឹងបន្តទៅទៀតលោកគ្រូអ្នកគ្រូមើលឃើញ summary question និង individual summary នេះគឺជាកន្លែងដែលសង្ខេបនៅខ្លឹមសារខ្លះៗតាក់ទងជាមួយនឹងសិស្សរបស់យើងទាំង87ហ្នឹងបើឈ្មោះគឺឈ្មោះទាំង87នាក់បាទច្រើនណាស់អញ្ចឹងលេខឡំលោកគ្នាច្រើនពេកបាទលោកគ្រូអ្នកគ្រូមកមើលចំណុចនេះវិញគឺ individual បាទអញ្ចឹងយើងចុចលើ individual មក individual ហ្នឹងគឺសំដៅទៅលើការបង្ហាញពីសិលឹកកិច្ចការរបស់បេក្ខជនម្ដងម្នាក់បើយើងចង់បន្តទៅបេក្ខជនទី2យើងគ្រាន់តែចុចសញ្ញាព្រួយទៅមុខអញ្ចឹងទៅគឺវានឹងឡើងស្លឹកទី2ហើយបាទស្លឹកទី2ហើយអញ្ចឹងយើងកែយ៉ាងម៉េចបាទសម្រាប់ការកែ file ដែលមិនមែនជា file upload គឺវាកំណត់ពិន្ទុ automatic ឲ្យយើងឲ្យអស់ហើយនេះម្នាក់នេះគឺបាន50ពិន្ទុលើ125ចំពោះការកែ file upload វិញតើយើងកែយ៉ាងម៉េចបាទឥឡូវលោកគ្រូអ្នកគ្រូទាំងអស់គ្នាមកមើលអំពីស្លឹកកិច្ចការបេក្ខជនលេខរៀងទី23បាទអញ្ចឹងពិន្ទុរបស់គាត់គឺមាន70ពិន្ទុនេះគឺជាពិន្ទុដែលអត់ទាន់គិតជាមួយនឹងពិន្ទុ file upload ទេឥឡូវយើងទៅកែពិន្ទុ file upload ទាំងអស់គ្នាបាទនេះគឺជា file upload ដែលសិស្សបានផ្ញើមកឲ្យយើងអញ្ចឹងដើម្បីកែបានលោកគ្រូអ្នកគ្រូគ្រាន់តែចុចលើហ្នឹងមកបាទវានឹង connect ទៅក្នុង drive Google របស់យើងតែម្ដងបាទនេះគឺជាស្លឹកកិច្ចការរបស់បេក្ខជនអញ្ចឹងលោកគ្រូអ្នកគ្រូអង្គុយអានទៅបាទឧទាហរណ៍ថាស្លឹកកិច្ចការវាមាន3ស្លឹកអញ្ចឹងយើងអង្គុយអានរហូតដល់អស់ហើយលោកគ្រូអ្នកគ្រូគិតថាតើបេក្ខជនសមបានពិន្ទុប្រមាណបាទកន្លែងនេះពិន្ទុពេញ35ពិន្ទុអញ្ចឹងលោកគ្រូអ្នកគ្រូថាបាទបេក្ខជនម្នាក់ហ្នឹងសមតែបានពិន្ទុតែត្រឹម30ទេអញ្ចឹងលោកគ្រូអ្នកគ្រូមកចុចកន្លែងហ្នឹងមកបាទអញ្ចឹងវានឹង load ឲ្យយើងបំពេញលេខហើយបាទអញ្ចឹងយើងបំពេញមកដាក់ឧទាហរណ៍ថាបាន30យើងបៃលេខ30មកហើយយើង save បាទយើង save មកអញ្ចឹងពិន្ទុរបស់សិស្សហ្នឹងវាឡើងឃើញទេបានឡើងដល់100ពិន្ទុមិញបានតែ70ទេតែឥឡូវយើងថែម file upload 30ទៀតវានឹងបាន100ពិន្ទុតែម្ដងបាទហើយលោកគ្រូអ្នកគ្រូកែអញ្ចឹងទៀតទៅបាទកែតាមដាមដោយអញ្ចឹងទៀតមកឥឡូវលោកគ្រូអ្នកគ្រូមកមើលអំពីរបៀបនៃការស្រង់ពិន្ទុវិញម្ដងតើយើងស្រង់បែបម៉េចដើម្បីស្រង់បានលោកគ្រូអ្នកគ្រូឃើញនេះសញ្ញាពណ៌បៃតងដូចជាសញ្ញាបូកទេអញ្ចឹងចុចកន្លែងហ្នឹងមកបាទវានឹងចេញទម្រង់បែបនេះបាទទម្រង់បែបនេះឲ្យហើយអញ្ចឹងមាននេះគឺជាពេលវេលាដែលសិស្សបាន submit មកឲ្យយើងនេះគឺជាចំនួនពិន្ទុដែលសិស្សទទួលបាននេះគឺជាឈ្មោះនេះគឺជាថ្នាក់នេះគឺជាភេទរបស់វាប៉ុន្តែបើសិនជាលោកគ្រូអ្នកគ្រូធ្វើការស្រង់ពិន្ទុនៅទីនេះគឺវាពិបាកក្នុងការស្រង់ដោយសារតែទី1គឺព័ត៌មាននៅញ៉េញ៉ៃច្រើនហើយម្យ៉ាងទៀតគឺវានៅលាយឡំគ្នាមានថ្នាក់ 12A 12B ផងអ
chẳng nằm bây nghe srul là cú này cú thấu thưa cá download file lần sẵn bạn chẳng dân chôក្នុងfile và hay dân dục việc download hay dân dục việc Microsoft Excel bạn chẳng dân chọn năng máu tôi pi là cú này cú ban download file lần hỏi là cú này cú ai bật việc bán và bật cho tao ban hỏi nguyên to thế chẳng là cú này cú tôi mơ là file để dân ban download mình tha táo bên đâu nè chẳng dân chôn máu dân vô việc download và chẳng dân khơi nè ní file để dân ban download mấy nhỉ và chẳng dân ba việc máu ní cứ chia tùm rung Excel thầm mà đa làm bây giờ số dương lục anh để ở sầm khăn cho class nè bà dương lục anh để ở sầm khăn cho class chắc anh đi tìm mũi ní cứ ở sầm khăn thế dương lục về chòi mà bà dương select về hai dương delete bà lục chòi đó ní anh đi chia phần tụ on lục tế mua cả tục đấy nạ cả tục đấy phết lục của này của trong tục cả tục tấu bàn tay à pin ní đó ní bà anh đi cứ chia cách ca để search với chân dương bạch tục tế dương lục về chòi chân nó so táiประมาณกับเราในเต้เนี่ยบาทมีสกอร์มีอันนี้คือจีบผลตุนี่คือชั่วโมงณให้นึงเพจบาทเรายังบานลบอันนั้นได้ออดสำคัญจอให้เอาเฮ้ยเรายังดอลเปลเพื่อการสอดvàสอดเอาเวียตัวธนาโดยธนาธนาเบโดยธนาเบจังยังสไลด์เวียเมาบาทสไลด์เวียต่างออกมาvàต่อมาติดเราขู่โจกับแหลง sort and filter ให้ต่อมาติดยังเจอเรื่องโยเอทูgìให้ต่อมาติดยังสอดvàจดสอดเมาviên đường lốt th나 á tông đòi th나 b tao đòi th나 b cái th나 a thằng o à lâu mùi tiết cư dưỡng sót phí mùa một đòn oi tàu tam à sọ crom bà oi tàu tam à sọ crom chân dương sờ lệch máu tỏ mò tiết là cụ này cú cho sót nó ở đây bà sót ở đây hơi dương vô e thủ sĩ nâng đây bà hơi dưỡng sọt bà chân nẹt đây từ cô à sọ co màu khẳng lỡ hay à sọ bà to máu viên nấu kháng crom hơi bà vìรถតតាមអក្សរក្រមនៃភាសាខ្មែរយើងបាទអញ្ចឹងងាយស្រួលក្នុងការស្រង់ណាអញ្ចឹងថ្នាក់ B មួយឡែកថ្នាក់ A មួយឡែកនេះឃើញទេបាទបន្ទុកថ្នាក់ A ត្រឹមនេះមកបាទអញ្ចឹងខ្ញុំ select ទាំងអស់នេះជាថ្នាក់ A មកដុំមកឲ្យលោកគ្រូអ្នកគ្រូបានមើលនេះឃើញទេបាទត្រឹមនេះគឺបន្ទុកថ្នាក់ A ហើយចំណែកខាងក្រោមនេះគឺបន្ទុកថ្នាក់ B ទាំងអស់អញ្ចឹងលោកគ្រូអ្នកគ្រូងាយស្រួលក្នុងការស្រង់អញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូអីចង់ផ្ញើបន្ទុកទៅឲ្យលោកគ្រូអ្នកគ្រូបន្ទុកថ្នាក់ផ្សេងទៀតគ្រាន់តែ copy អាហ្នឹងទៅហើយយើងផ្ញើទៅឲ្យគ្រូគេគឺរួចជាស្រេចតែម្ដងបាទការស្រង់បន្ទុកគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់លោកគ្រូអ្នកគ្រូនិងមិត្តអ្នកសិក្សាទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា